lên phong Chai lên kết Rua hoa vầy Ba chai kết Chai ca nà Chai chô chan Lô lên pram Điên si ấm Kra rực nông Nông ឲ្យបងសុំចាំគូរាប់បាក់សុំចាំគូរាប់ឲ្យបងសុំចាំគូរាប់ចាក់សុំចាំគូរាប់អើយស្រីស្អាតសុំបញ្ជាយូនឡើងរាប់អើយស្រីស្អាតឲ្យបងសុំចាំគូរាប់អ្នកដែលមិនទាន់មានគូសុំនៅចាំយូរឆាប់ចូលមកនេះគុំនៅសងឡំកេងនៅផ្ទះឆាប់ឡើងរត់រះចូលមកឲ្យបងសុំចាំគូរាប់បាក់សុំចាំគូរាប់ឲ្យបងសុំចាំគូរាប់ចាក់សុំចាំគូរាប់អើអើយស្រីស្អាតសុំបញ្ជាយូនឡើងរាប់អើអើយស្រីស្អាតឲ្យបងសុំចាំគូរាប់ចាក់ចាក់អ្នកដែលមិនទាន់មានគូសុំនៅចាំយូរឆាប់ចូលមកនេះគុំនៅសងឡំកេងនៅផ្ទះឆាប់ឡើងរត់រះចូលមកលេងមកកម្មពីកម្មអីសូមលេងផងមិនឲ្យលេងទេព្រោះអ្វីអបាយចាញ់គេចាញ់កាលណាចាញ់ចូលឆ្នាំកន្លោលេខ5ពីនេះស៊ីអូសូមលេងផងមិនឲ្យលេងទេព្រោះអ្វីអបាយចាញ់គេចាញ់កាលណាចាញ់ចូលឆ្នាំកន្លោលេខ5ពីនេះស៊ីអូកាលណាយ៉ាអូអូមកcha cha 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 cha
ើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច